អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនសរសើរមិនបានលោកអុកញ៉ាមុងរិទ្ធីនិងភរិយាក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍គម្រប់ 40 ឆ្នាំបានស្គាល់ជ្រាបច្បាស់ហើយលោកអង្គញាមុងរិទ្ធីនោះក្រៅពីមុខជំនួញដែលកំពុងជោគជ័យខ្លាំងពិសេសតេតតងវិស័យកសិកម្មនោះលោកក៏ជាបុគ្គលម្នាក់ដែលមានចិត្តសប្បុរសធម៌ផងដែរព្រោះតែតែងតែឃើញទង្វើដ៏ប្រពៃរបស់លោកបានជួយដល់អ្នកដែលត្រូវការជាចាំបាច់ជាហូហែមិនដែលដាច់ឡើយ ដោយឡែកនៅមិនទាន់អស់ទេលោកក៏បានចែករំលែកនៅគំនិតល្អៗជាច្រើនជាពិសេសជូនប្រិយមិត្តដែលប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook តែម្ដងអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងសរសើរនោះនាថ្ងៃទី 8 ខែសីហាឆ្នាំ 2020 ចំគម្រប់ខួបអាពាហ៍ពិពាហ៍ 42 ឆ្នាំរបស់លោកនិងភរិយាលោកបែរជាមិនប្រារព្ធពិធីជប់លៀងហឹកហែឲ្យសប្បាយដោយមនុស្សមួយចំនួននោះទេ លោកអុកញ៉ាបានដើរប្រមូលសម្រាមមើលទៅពិតជាសប្បាយរីករាយជាខ្លាំងអមដោយទេសភាពក្បែរជើងភ្នំស្រស់ស្អាតតែកភ្នែកខ្លាំងណាស់យ៉ាងណាមិញលោកក៏បានភ្ជាប់សារខ្លីមួយក្នុង Facebook បន្ថែមថាវេលាម៉ោង6ល្ងាចថ្ងៃសៅរ៍ទី8ខែសីហាឆ្នាំ2020ដើម្បីចូលរួមអបអរសាទរខួបអាពាហ៍ពិពាហ៍របស់ខ្ញុំនិងភរិយាគម្រប់ 42 ឆ្នាំ បបុលយាយរួមជាមួយចៅចៅបុគ្គលិកកម្មកប្រមូលសំរាមកម្មសម្អាតប្រៃតូចតូចដើម្បីចូលរួមចំណែងការពារបរិស្ថាននៅលើក្នុងភ្នំនៅក្នុងតំបន់អភិវឌ្ឍកសិទេសចរមុងរិទ្ធីសែនជ័យចាលោកអុកញ៉ាថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍បែរជាមិនរៀបចំពិធីជប់លៀងអញ្ជើញភ្ញៀវអបអរសាទរនោះទេ បាយជាធ្វើរឿងដល់គូឲ្យសរសើរមួយនេះទៅវិញឃើញហើយមិនសរសើរមិនបានឈ្មោះជាអុកញ៉ាលុយវ៉លៀនប៉ុន្តែធ្វើខ្លួនយ៉ាងសាមញ្ញបំផុតចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា